អូនឯងនេះខ្ញុំក៏សមត្ថកិច្ចដែរ បាទបាទបងបាទបាទបាទ អូនឯងកុំនេះខ្ញុំមកសោះ បាទបងបាទបាទ ព្រោះខ្ញុំសុំមើលខ្ញុំធ្វើត្រូវរបស់ខ្ញុំណាអូនណា កាតខ្ញុំខ្ញុំមានវិជ្ជាជីវៈរបស់ខ្ញុំបង បាយដាក់នេះចុះសិនជិះនិយាយគ្នាសិន សំខាន់ខ្ញុំថតវីដេអូខ្ញុំទុកដើម្បីការពារខ្លួនដែរបងបាទ តែឃើញឡាយហ្នឹងអត់បានទេណាអូនណា ខ្ញុំអត់បានឡាយបងឥឡូវបងឃើញជាក់ស្ដែង ខ្ញុំប្រាប់ឲ្យហើយបើអូនឯងស៊ីរបស់អ្នកណាមួយណា បាទ អូនឯងរឿងរបស់ខ្ញុំហ្នឹង បាទ បាទទេបាត់បាត់អូនអូនបាត់បាត់អូនបាត់ ឥឡូវខ្ញុំបាត់បងបង បាត់ឡាយបាត់ឡាយអូនឯងនិយាយរឿង អត់អត់មានឡាយទេខ្ញុំថតវីដេអូ ចាអូន អាហ្នឹងឯងមិនឡាយ ខ្លួនបងខ្ញុំថតលើសូល អេបាយលើណាក៏ដោយបាត់អូនឯងទៅថតកលាយកន្លែងមុខខ្ញុំ ហើយចុះឥឡូវរថយន្តបងចតនៅលើផ្លូវសាធារណៈគិតមិនដែរ ខ្ញុំអាចយកចេញបានអូន បាទចុះបងយកចេញ ខ្ញុំ ដែរ មិននេះទេឲ្យអូនឯងមកប្រាប់ខ្ញុំទៅអេអូនឯងមិនត្រូវមកឡាយរបស់ខ្ញុំអញ្ចឹងទេ ចុះបងប្រជាពលរដ្ឋថាបងឯង អត់ទេអូនអូនឯងតែឡាយមកសួរខ្ញុំសិនត្រូវសួរខ្ញុំសិន ត្រូវសួរខ្ញុំសិនមិន អូនឯងថាហេបងឡានពីណារថយន្តពីណាមកចតកន្លែងនេះអាហ្នឹងត្រូវសួរខ្ញុំសិនអូន ហើយប្រទេសកាមេរ៉ាថតខ្ញុំវិញទៀតដល់ហើយខ្ញុំឈរនៅលើផ្លូវសាធារណៈបាទហើយឥឡូវហ្នឹងគាត់មកមិញទាញកាតទាញកាតចង់ដាច់កខ្ញុំចុះឥឡូវបងមើលកាតខ្ញុំ អើបងយកមើលកាតឲ្យអូនឯងឡាយចុះធ្វើទៅប៉ុន្តែវិជាជីវៈអូនឯងត្រូវសួរថាឥឡូវបងខ្ញុំសុំទោសឡានអ្នកណាណា ឡានអ្នកណាបងដាក់ចំណោតមានមានមានបកគោមានអីនេះ ចត អាហ្នឹងបងចតមកផ្លេនមានបកគោមានអីចឹងមែន ចាហ្នឹងដើម្បីសុវត្ថិភាព ហ្នឹងហើយបងប្អូនប្រិយមិត្តយើងបាទបានឃើញថាបើហាងក្លឹបហាត់ប្រានមកកន្លែងនេះបាទគឺយកចំណោតប្រាសាធារណៈបាទផ្លូវសាធារណៈយកមកធ្វើជាចំណោតរថយន្តហ្នឹងបងប្អូនយើងបាទយើងបានឃើញមានការកកស្ទះដល់ប្រជាពលរដ្ឋដែលកំពុងធ្វើដំណើរតាមដងផ្លូវនេះខ្លាំងមែនទែនមិនដឹងជាបាទម្ចាស់ហាងក្លឹបហាត់ប្រានខាងលើនេះគាត់គិតបែបណាទេចំពោះការយកបាទចំណោតបាទផ្លូវសាធារណៈបាទមកធ្វើជាចំណោតបាទកន្លែងរបស់គាត់មានការកកស្ទះដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវនេះខ្លាំងមែនទែនបាទយើងបានឃើញបងប្អូនយើងបាទគឺក្លឹបហាត់ប្រានខាងលើនេះហើយដល់ប្រជាពលរដ្ឋតែងតែស្រែកក្តែងក្តែងថាអឺក្លឹបហាត់ប្រានខាងលើនេះតែងតែយកបាទចំណោតបាទផ្លូវសាធារណៈមកធ្វើជាចំណោតបរិជនបាទគឺមានការកកស្ទះដល់ប្រជាពលរដ្ឋខ្លាំងមែនទែនបាទយើងបានឃើញបាទគឺក្លឹបហាត់ប្រានខាងលើនេះហើយបាទបងប្អូនយើង។